វីរៈបុរសរបស់ក្លឹប FC Barcelona Puyol កំពុងតែស្ថិតនៅក្នុងការចរចាវិលមកក្រុម Barcelona វិញដើម្បីទទួលយកមុខតំណែងធំមួយប្រធានក្លឹប Barcelona បានបង្ហើបឲ្យដឹងថាលោក Carles Puyol កំពុងតែស្ថិតនៅក្នុងការពិភាក្សាដើម្បីធ្វើការវិលត្រឡប់មកកាន់ទឹកដីខាំនូវិញគួររំលឹកផងដែរថាភូយលគឺជាផ្នែកដ៏សំខាន់នៅក្នុងក្រុមបាសេឡូណាអស់រយៈពេលជាង1ទសវត្សរ៍មកហើយខណៈដែលលោកបានដើរតួនាទីជាខ្សែការពារកណ្ដាលចាប់ពីឆ្នាំ1999រហូតដល់ឆ្នាំ2014លើសពីនេះទៅទៀតអតីតខ្សែការពារវ័យ41ឆ្នាំរូបនេះបានបង្ហាញខ្លួន533ប្រកួតសម្រាប់ក្លឹបនេះរាល់ការប្រកួតទាំងអស់នឹងលេងបាន100ដងសម្រាប់ជម្រើសជាតិរបស់គាត់ហើយយ៉ាងណាមិញលោកបាត់ទូម៉ូថ្មីៗនេះក៏បាននិយាយអំពីលទ្ធភាពនៃការវិលត្រឡប់មកវិញនៃកីឡាករភូយូលដើម្បីក្លាយទៅជាអ្នកចាត់ការទូទៅផ្នែកកីឡាកររបស់ក្លឹបនៅសប្តាហ៍ក្រោយនេះផងដែរមិនតែប៉ុណ្ណោះនៅក្នុងបទសម្ភាសជាមួយនឹងសារព័ត៌មានបាសេ TVដែលដកស្រង់ដោយម៉ាកាលោកបាត់ទូម៉ូសបាននិយាយថាយើងកំពុងតែពិភាក្សាអំពីការវិលត្រឡប់របស់ភូយូលមកកាន់ក្លឹបវិញហើយសង្ឃឹមថាយើងអាចនឹងឈានទៅដល់កិច្ចប្រឹងប្រែងមួយព្រោះគាត់ដឹងច្រើនអំពីបាល់ទាត់និងក្លឹបរបស់យើងផងដែរ